អរុនសុស្ដីទស្សនិកជននិងប្រិមិត្តសាព័ត៌មាននគរត្រាហ្គនជីទីមេត្រីថ្ងៃនេះថ្ងៃសុក្រ8កើតខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី14ខែមិថុនាឆ្នាំ2024នាងខ្ញុំរស្មីសូមជូនមេត្តាព័ត៌មានដូចតទៅព័ត៌មានជាតិសម្ដេចហ៊ុនម៉ាណែតរៀនជំនាញអ្វីក៏ដោយរៀនឲ្យចេះរៀនឲ្យប្រកបក្រសួងបរិស្ថានឆ្ពោះទៅមុខជានិច្ចដើម្បីកម្ពុជាស្អាតតំណាងអយ្យការសម្រាប់ចោតប្រក័នជាផ្លូវការទៅលើតកង់រថយន្តក្រឡុកស៊ីម៉ង់ដែលបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅកន្លែងកើតហេតុព័ត៌មានអន្តរជាតិរុស្ស៊ីហាត់សមបាញ់មីស៊ីលអេលិចត្រូនិកអំឡុងធ្វើសម្ពយុទ្ធនុយក្លេអ៊ែរក្រុមឧទាមមីយ៉ាន់ម៉ាប្រើប្រាស់យន្តហោះគ្មានមនុស្សបើកវាយប្រហារទីតាំងទីហានរដ្ឋភិបាលជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0889249392និងមួយខ្សែទៀត0124665692ព័ត៌មានជាតិសំណាក់ថបដីហ៊ុនម៉ាណែតរៀនជំនាញអ្វីក៏ដោយរៀនឲ្យចេះរៀនឲ្យប្រកបនេះឱកាសអញ្ជើញជាអធិបតីក្នុងពិធីប្រកាសសញ្ញាបត្រជូនដល់និស្សិតនៅថ្ងៃប្រហោះទី13ខែមិថុនាឆ្នាំ2024សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងថារៀនជំនាញអ្វីក៏ដោយរៀនឲ្យចេះរៀនឲ្យប្រកបសម្ដេចអធិបតីហ៊ុនម៉ាណែតបន្តថាមានការចោទសួរថាតើរៀនជំនាញណាល្អជាងរៀនជំនាញណាគ្មានជំនាញណាអាក្រក់នោះទេហើយក៏គ្មានជំនាញណាល្អជាងជំនាញណានោះដែរអាស្រ័យទៅលើអ្វីដែលយើងចង់បានទិសដៅអ្វីវាអាស្រ័យធំបំផុតទៅលើខ្លួនយើងរៀនអ្វីក៏ដោយរៀនឲ្យចេះប្រកបគឺយើងបានតម្លៃហើយរៀនអានឹងទៅកុំចង់រៀនជំនាញអ្វីដែលល្អបំផុតតែខ្លួនរៀនអត់កើតយើងអត់ច្បាស់យើងអត់មានចំណូលចិត្តចាប់អ្វីក៏ដោយឲ្យតែប្រកបគឺយើងអាចអភិវឌ្ឍខ្លួនឯងទោះបីជាធ្វើការងារនៅក្នុងស្ថាប័នដែលត្រូវជំនាញរបស់ខ្លួនបង្កើតការងារខ្លួនឯងគឺប្រើប្រាស់យ៉ាងណាចេះឲ្យប្រកបសម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថារាជរដ្ឋាភិបាលអាណត្តិទី7នេះបន្តដែលអតិភិបធំទៅលើការអភិវឌ្ឍធនធានមនុស្សដែលផ្ដោតសំខាន់ទៅលើសុខភាពនិងការអប់រំរាជរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំត្រឹមតែជាអ្នកដាក់ចេញគោលនយោបាយគោលការណ៍និងការផ្ដល់ការអនុគ្រោះដល់ការអប់រំប៉ុន្តែអ្នកដែលចូលរួមដោយផ្ទាល់ក្នុងការអភិវឌ្ឍធនធានមនុស្សឲ្យមានការរីកចម្រើនទៅបានគឺជាគ្រឹះស្ថានសិក្សាជាពិសេសគ្រឹះស្ថានឧត្តមសិក្សាដែលផ្ទាល់តែម្ដងសម្ដេចធិបតីបានលើកឡើងពីសមិទ្ធផលជាច្រើនដែលកូនខ្មែរធ្វើបានសម្រាប់ប្រទេសជាតិដូចជាការបង្កើតប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាផ្ញើផ្ទៀងផ្ទាត់ឯកសារផ្លូវការរបស់រាជរដ្ឋាភិបាល verify.gov.kh ដែលឈ្នះពានរង្វាន់លេខ1នៅអាស៊ាននិងលេខ2លើពិភពលោកព្រមទាំងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតដូចជាអគារវិមានសន្តិភាពដែលគូប្លង់ដោយកូនខ្មែរវិស្វករខ្មែរសាងសង់ដោយក្រុមហ៊ុនខ្មែរសម្ដេចបានលើកឡើងទៀតថាកាលពីឆ្នាំ1990ជាងការធ្វើផែនការមួយចំនួនកម្ពុជាពឹងផ្អែកជំនាញការពីបរទេសប៉ុន្តែពេលនេះផែនការយុទ្ធសាស្ត្រជាតិដូចជាយុទ្ធសាស្ត្រចតុកោណបញ
ជាកោនជាដើមគឺកម្ពុជាធ្វើដោយខ្លួនឯងហើយដឹកនាំអនុវត្តដោយខ្លួនឯងកូនខ្មែរត្រូវមានភាពជាម្ចាស់ការខ្លួនឯងធ្វើកិច្ចការខ្លួនឯងសម្រាប់ប្រទេសជាតិដែលនេះធ្វើឲ្យយើងមានឯករាជ្យភាពដោយមិនចាំបាច់ពឹងផ្អែកលើបរទេសជួយនោះទេសម្ដេចអធិបតីបានថ្លែងដូច្នេះថាប្រទេសយើងចេញពីទស្សវត្សទី80យើងត្រូវពឹងបរទេសច្រើនដោយសារអ្នកចេះដឹងរបស់យើងខ្វះខាតយើងត្រូវពឹងជំនាញការពីបរទេសឆ្នាំកៅជាងពេលដែលយើងបោះឆ្នោតរួចយើងពឹងជំនាញការអ្នកធ្វើផែនការពីបរទេសឥឡូវផែនការអភិវឌ្ឍរបស់យើងទាំងបញ្ចកោណចតុកោណគឺយើងធ្វើខ្លួនឯងហើយមិនត្រឹមតែសរសេរខ្លួនឯងនោះទេប៉ុន្តែដឹកនាំអនុវត្តខ្លួនឯងនេះគឺជាឯករាជ្យភាពរបស់យើងយើងធ្វើសំណង់យើងធ្វើហេដ្ឋារចនាសម្ព័ន្ធកម្រិតខ្ពស់ជាច្រើនពឹងលើខ្លួនឯងនេះធ្វើឲ្យយើងមានឯករាជ្យភាពបានមានន័យអត់ចាំបាច់ធ្វើអ្វីបន្តិចក៏ទៅរកគេពីក្រៅមកទេរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋទុកចិត្ត Coffee NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្ត Coffee NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ព័ត៌មានជាតិក្រសួងបរិស្ថានឆ្ពោះទៅមុខជានិច្ចដើម្បីកម្ពុជាស្អាតពីមួយជំហានទៅមួយជំហានរបស់ក្រសួងបរិស្ថានគឺឆ្ពោះទៅមុខជានិច្ចដើម្បីកម្ពុជាស្អាតនេះជាសារគន្លឹះរបស់លោកបណ្ឌិតអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានដែលបានថ្លែងឡើងនៅក្នុងពិធីចុះអនុស្សរណៈយោគយល់គ្នាស្ដីពីប្រព័ន្ធស្រោចស្រពប្រើប្រាស់ធម្មពលពន្លឺព្រះអាទិត្យសម្រាប់ថ្នាលបណ្ដុះកូនឈើថ្នាក់តំបន់ដំបូងគេបំផុតនៅកម្ពុជានាទីស្ដីការក្រសួងបរិស្ថាននៅថ្ងៃទី13ខែមិថុនាឆ្នាំ2024ការថ្លែងឡើងដើម្បីស្វាគមន៍ចំពោះការចូលរួមចំណែករបស់ក្រុមហ៊ុនភេសជ្ជៈកម្ពុជា Coca-Cola ក្នុងដំណើរឆ្ពោះទៅមុខជាមួយក្រសួងបរិស្ថានដើម្បីកម្ពុជាស្អាតខ្មែរធ្វើបានដែលជាយុទ្ធនាការទី2បន្ទាប់ពីយុទ្ធនាការថ្ងៃនេះខ្ញុំមិនប្រើថង់ផ្លាស្ទិកទេដែលទទួលបានការគាំទ្រពីប្រជាពលរដ្ឋកម្ពុជាជាង8លាននាក់ជំហានបន្ទាប់គឺច្បាស់ណាស់ថានឹងទទួលបានជោគជ័យនឹងការសាទរពីប្រជាពលរដ្ឋកម្ពុជាគ្រប់រូបពីព្រោះថាបច្ចុប្បន្នឃុំសង្កាត់ចំនួន114ហើយដែលបានចូលរួមក្នុងចលនាស្អាតរបស់កម្ពុជាយ៉ាងសកម្មនិងចេញពីទឹកចិត្តដ៏ស្មោះត្រង់ពេញដោយក្តីស្រឡាញ់ចលនាស្អាតនេះកំពុងផុសផុលក្នុងបេះដូងរបស់ប្រជាពលរដ្ឋគ្រប់រូបដើម្បីបង្ហាញនូវភាពស្អាតបាតនេះទៅកាន់ឆាកអន្តរជាតិកម្ពុជាស្អាតខ្មែរធ្វើបានសូមអញ្ជើញភ្ញៀវអន្តរជាតិទាំងអស់មកទស្សនាកម្ពុជាចុះហើយភ្ញៀវទេសចរនឹងទទួលបាននូវស្នាមញញឹមចេញពីបេះដូងដ៏ស្មោះត្រង់របស់ប្រជាពលរដ្ឋកម្ពុជាប្រកបដោយទំនួលខុសត្រូវនិងធានានូវតម្លាភាពតម្លៃមិនមានការកាប់កោឡើងថ្លៃឬកេងបន្លំភ្ញៀវទេសចរលើតម្លៃលក់ផលិតផលនានាឡើយលើពីនេះការដែលភ្ញៀវទេសចរមកទស្សនាឬមកលេងផ្ទះស្អាតរបស់កម្ពុជាគឺជាការរួមចំណែកក្នុងការរួមចំណែកជួយលើកស្ទួយជីវភាពរបស់ប្រជាជនកម្ពុជាឲ្យមានជីវភាពល្អប្រសើរគួរជំរាបជូនដែរថាការចុះ MOU ជាមួយក្រុមហ៊ុនភេសជ្ជៈកម្ពុជា Coca-Cola គឺជាការបើកឱកាសឲ្យមានការចូលរួមចំណែកន
និងការទទួលខុសត្រូវពីក្រុមហ៊ុនធ្វើអាជីវកម្មនៅកម្ពុជាក្នុងន័យលើកស្ទួយវិស័យបរិស្ថានជាតិសមស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាឈានឆ្ពោះទៅភាពស្អាតទំលាប់ស្អាតប្រកបដោយអនាម័យដែលនឹងផ្ដល់នូវផាសុកភាពជូនដល់ប្រជាពលរដ្ឋគ្រប់រូបរីកាពីខ្ញុំបាទសុផាដំណឹងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ 5% ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសំបុត្រតាមរយៈកម្មវិធី VET និងគេហទំព័រ www.voremontham.com ព័ត៌មានជាតិតំណាងអាយកាសម្រាប់ចោតប្រកាន់ជាផ្លូវការទៅលើទៅកងរថយន្តក្រឡុកស៊ីម៉ងដែលបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅកន្លែងកើតហេតុអ្នកនាំពាក្យនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញនារសៀលថ្ងៃទី13ខែមិថុនាឆ្នាំ2024បានបញ្ជាក់ថាតំណាងអាយកាបានសម្រេចធ្វើការចោតប្រកាន់លើឈ្មោះវត្តវណ្ណាតភេទប្រុសកើតឆ្នាំ1979ដែលជាអ្នកបើកបររថយន្តម៉ាក Hyundai ពីបត់បើកបរបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់អ្នកដទៃតាមមាត្រា85នៃច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនិងបញ្ជូនសំណុំរឿងនេះទៅចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីជនត្រូវចោទជាតេកងរថយន្តមានឈ្មោះវត្តវណ្ណាតភេទប្រុសអាយុ45ឆ្នាំចំណែកស្ត្រីរងគ្រោះឈ្មោះលឹកចន្ទរាភេទស្រីអាយុ50ឆ្នាំជាអ្នកអនាម័យនិងចុងភៅនៅសាលារៀនឯកជនមួយកន្លែងសូមបញ្ជាក់ថាកម្លាំងនគរបាលចរាចរណ៍ជើងគោកបានបញ្ជូនខ្លួនទៅកងរថយន្តក្រឡុកស៊ីម៉ងម្នាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញដែលបង្កគ្រោះថ្នាក់ចរាចរណ៍បុកម៉ូតូពីក្រោយបណ្ដាលឲ្យស្ត្រីជាម្ចាស់ម៉ូតូស្លាប់នៅនឹងកន្លែងកើតហេតុភ្លាមៗតែម្ដងសូមរំលឹកថាមានហេតុការគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តក្រឡុកស៊ីម៉ង់និងម៉ូតូនៅវេលាម៉ោង3រសៀលថ្ងៃទី10ខែមិថុនាឆ្នាំ2024នៅចំណុចមុខផ្ទះលេខ152លើផ្លូវលេខ516ប្រសពផ្លូវលេខ283ចង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញដោយរថយន្តបើកចេញពីភ្លើងស្តុបសម្ដេចប៉ែនណុតផ្លូវ516ឆ្ពោះឡើងមកផ្លូវលេខ70លុះមកជិតដល់ចំណុចកាត់ហេតុស្រាប់តែស្ត្រីរងគ្រោះជិះម៉ូតូមកគប់មូលចេញពីផ្លូវលេខ283ឡើងមកផ្លូវលេខ516នៅស្ដាំដៃនៃរថយន្តស្របគ្នានោះរថយន្តបានមកដល់វាក់អឺជន់ប្រាំងមិនទាន់ដោយល្បឿនលឿននិងដឹកធ្ងន់ពេកផងនោះបេតុងពេញនិងកិនម៉ូតូព្រមទាំងស្ត្រីរងគ្រោះខ្ទេចអូប្រមាណជាង10ម៉ែត្របាត់បង់ជីវិតតែម្ដងភ្លាមៗនោះអ្នកបើកបរត្រូវបានសមត្ថកិច្ចនៅក្បែរគោដៅនោះឃាត់ខ្លួនបានភ្លាមៗបច្ចុប្បន្នតកងរថយន្តរូបនេះកំពុងស្ថិតក្នុងដំណាក់កាលចៅក្រមស៊ើបសួរបន្តដែលអាចជាប់ឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារអេរីកាពីខ្ញុំបាទសុផាផលិតផលថ្មីឈុតយិនសិនជីងជួរួមជាមួយឈុត skin care របស់ក្រុមហ៊ុន Lavie Cosmetic Co Ltd បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីជម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតកំភ្លេចជាមួយក្រុមហ៊ុន Lavie
ឹងធ្វើឲ្យលោកអ្នកស្អាតជានិរន្តរ៍ទូរស័ព្ទលេខ0774440079666869ព័ត៌មានអន្តរជាតិរុស្ស៊ីហាត់សមបាញ់មីស៊ីលអេឡិចត្រូនិកអំឡុងសមយុទ្ធនុយក្លេអ៊ែរក្រសួងការពារជាតិរុស្ស៊ីបាននិយាយថាយោធារបស់ប្រទេសនេះបានអនុវត្តការបាញ់បង្ហោះកំជ្រួចអេឡិចត្រូនិកជាផ្នែកនៃសមយុទ្ធដំណាក់កាលទី2ស្ដីពីការដាក់ពង្រាយអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រក្នុងពេលនេះដែរអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg កាលពីថ្ងៃពុធទី12ខែមិថុនាបានបង្ហើបពីកិច្ចខិតខំប្រឹងប្រែងរបស់លោកខាងលិចដើម្បីកែសម្រួលសមត្ថភាពរបស់ខ្លួនឆ្លើយតបទៅនឹងការគំរាមកំហែងសន្តិសុខនាពេលបច្ចុប្បន្នជាពិសេសការសម្លុតគំរាមនិងការធ្វើសមយុទ្ធអាវុធនុយក្លេអ៊ែរតាក់ទិចរបស់រុស្ស៊ីថ្លែងទៅកាន់អ្នកសារព័ត៌មាននៅមុនកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិរបស់ NATO រយៈពេល2ថ្ងៃក្នុងទីក្រុងប្រ៊ុសែលដែលនឹងមានការចូលរួមពីក្រុមប្រឹក្សាពិគ្រោះយោបល់នុយក្លេអ៊ែររបស់បកសម្ព័ន្ធយោធាមួយនេះផងនោះលោក Jens Stoltenberg បានចាត់ទុកថាអាវុធនុយក្លេអ៊ែរគឺជាការធានាសន្តិសុខដ៏ល្អប្រសើរជាទីបំផុតនិងជាមធ្យោបាយការពារសន្តិភាពផងដែរតាមពិតទៅខណៈគេគ្រប់គ្នាដឹងថាសហរដ្ឋអាមេរិកបានដាក់ពង្រាយអាវុធនុយក្លេអ៊ែរក្នុងប្រទេសជាច្រើននៅអឺរ៉ុបវាជាកម្រណាស់ដែល NATO លើកយកអាវុធនុយក្លេអ៊ែរមកនិយាយជាសាធារណៈបែបនេះតាមលោក Stoltenberg ប្រទេសហូឡង់ក្នុងខែមិថុនានេះបាននិយាយថាយន្តហោះចម្បាំង F-35 ដំបងត្រៀមលក្ខណៈជាស្រេចដើម្បីបំពាក់អាវុធនុយក្លេអ៊ែរហើយថាអាមេរិកក៏កំពុងធ្វើទំនើបកម្មអាវុធនុយក្លេអ៊ែររបស់ខ្លួនក្នុងតំបន់អឺរ៉ុបដែរប្រមុខ NATO រូបនេះបន្តទៀតថាអ្វីដែលយើងបានឃើញពេញមួយឆ្នាំទៅមិញនិងប៉ុន្មានខែកន្លងទៅនេះនោះគឺវោហារសាស្ត្រនុយក្លេអ៊ែរដ៏គ្រោះថ្នាក់ពីខាងភាគីរុស្ស៊ីហើយយើងក៏បានមើលឃើញដែរពីការធ្វើសមយុទ្ធនុយក្លេអ៊ែរដោយភាគីរុស្ស៊ីកាលពីថ្ងៃអង្គារកន្លងទៅនេះរុស្ស៊ីបាននិយាយថាកងទ័ពរបស់ខ្លួនបានចាប់ផ្ដើមការធ្វើសមយុទ្ធហាត់សមប្រើអាវុធនុយក្លេអ៊ែរតាក់ទិចដំណាក់កាលទី2ជាមួយកងទ័ពមកពីប្រទេសបេឡារុសទីក្រុងមូស្គូបានអាងថាការធ្វើសមយុទ្ធនុយក្លេអ៊ែរនេះគឺជាការឆ្លើយតបទៅនឹងការគំរាមកំហែងពីលោកខាងលិចរាជការដ៏ខ្ញុំបាទក៏សុជាតិស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិក្រុមឧទាមីយ៉ាន់ម៉ាប្រើប្រាស់យន្តហោះគ្មានមនុស្សបើកវាប្រហារទីតាំងយោធារដ្ឋាភិបាលក្រុមឧទាមីយ៉ាន់ម៉ាសម្រេចបានលទ្ធផលនៅឆ្នាំ2023ដោយសារការគ្រប់គ្រងពីកងទ័ពអាកាសប៉ុន្តែនៅពេលដែលការប្រយុទ្ធបន្តអូបន្លាយរដ្ឋាភិបាលយោធាក៏បានតែងយន្តហោះគ្មានមនុស្សបើកដែលផលិតដោយប្រទេសចិនដែលត្រូវបានកែប្រែដើម្បីបំពាក់អាវុធវិប្រហារសមាជិកក្រុមឧទាមអាយុ31ឆ្នាំដែលហៅខ្លួនឯងថាតាយុកជីបានប្រាប់រយទ័រថាចំនួនកំពុងផ្លាស់ប្តូរគណៈភិគីទាំងពីរប្រើយន្តហោះគ្មានមនុស្សបើកតាយុជីបាននិយាយថារដ្ឋាភិបាលយោធាបានចាប់ផ្ដើមប្រើប្រាស់យន្តហោះគ្មានមនុស្សបើកប្រដាប់អាវុធដើម្បីវាប្រហារពួកឧទាមនៅដើមឆ្នាំនេះហើយអង្គភាពរបស់គាត់ថ្មីៗនេះបានបាញ់ទម្លាក់មួយគ្រឿងដែលពួកគេកំណត់អត្តសញ្ញាណគឺផលិតនៅក្នុងប្រទេសចិនរយទ័របាននិយាយថាខ្លួនក៏បានសម្ភាសក្រុមឧទាម4នាក់ផ្សេងទៀតអ្នកវិភាគ2នាក់និងមន្ត្រីក្នុងតំបន់ម្នាក់
ពួកគេពណ៌នាយ៉ាងលម្អិតអំពីការប្រើប្រាស់យន្តហោះគ្មានមនុស្សបើករបស់រដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាដែលអាចផ្ទុកគ្រឿងផ្ទុះតាយុជីបាននិយាយថាសមាជិកតស៊ូជាច្រើននាក់បានរងរបួសដោយសារយន្តហោះគ្មានមនុស្សបើករបស់រដ្ឋាភិបាលតាយុជីបានមានប្រសាសន៍ថាគេបានប្រើវាកាន់តែល្អលោកមីនសាវូនាយកប្រតិបត្តិនៃវិទ្យាស្ថានមីយ៉ាន់ម៉ាសម្រាប់ការសិក្សាសន្តិភាពនិងសន្តិសុខបាននិយាយថារបបយោធាបានចាប់ផ្ដើមទិញយន្តហោះគ្មានមនុស្សបើករាប់ពាន់គ្រឿងពីប្រទេសចិនកាលពីដើមឆ្នាំនេះហើយបានកែប្រែពួកវាឲ្យបំពាក់គ្រាប់រំសេវផលិតក្នុងស្រុកលោកមីនសាវូបានបញ្ជាក់ថាលោកបានដឹងព័ត៌មាននេះតាមរយៈមន្ត្រីយោធានិងមនុស្សដែលមានចំណេះដឹងអំពីការផលិតអាវុធយោងតាម Reuters អ្នកនាំពាក្យរបស់រដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាមិនបានឆ្លើយតបនឹងសំណួរសូមធ្វើការអត្ថាធិប្បាយលើព័ត៌មាននេះទេកាលពីឆ្នាំមុនមេដឹកនាំរបបយោធាលោកមានអង្គលៀងបាននិយាយថាក្រុមមួយទៀមបានទម្លាក់គ្រាប់បែកជាង 25,000 គ្រាប់ដោយប្រើយន្តហោះគ្មានមនុស្សបើកនៅក្នុងការវាយប្រហារដ៏ធំមួយលើទីតាំងយោធានៅក្នុងខេត្តតូឡាអ្នកនាំពាក្យក្រសួងការបរទេសចិនលោកលៀនជៀនបានបញ្ជាក់ថាចិនតែងតែមានការប្រុងប្រយ័ត្ននឹងទទួលខុសត្រូវក្នុងការនាំចេញផលិតផលប៉ុន្តែរដ្ឋាភិបាលយោធាមិនបានប្រើយន្តហោះបែបនេះក្នុងការវាប្រហារទេពួកឧទាមនិយាយថាយោធាប្រើយន្តហោះគ្មានមនុស្សបើកពាណិជ្ជកម្មរួមទាំងយន្តហោះដែលត្រូវបានរចនាឡើងសម្រាប់កសិកម្មជាង3ឆ្នាំចាប់តាំងពីរដ្ឋប្រហារដួលរំលំរដ្ឋាភិបាលស៊ីវិលពេលនេះយោធាមីយ៉ាន់ម៉ាបានបាត់បង់ការគ្រប់គ្រងលើទឹកដីដ៏ធំទៅឲ្យពួកឧទាមរាយការណ៍ទៅខ្ញុំបាទពិសិដ្ឋដើម្បីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យនៅ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច